tao trong lơ này là nhỉ sao trong là nhỉ nè bây giờ thọn chẳng hái nhưng chơi cái này nhà thằng lơ đấy nhà ok đấy nhà đó chơi này chơi cái nào hái nhưng chơi control số thì tầm bây giờ đi về thống tam tổng ông là gì chẳng bàn control thì số thì chơi bạn này rồi hái nhưng chơi xì và chơi nhưng chấp tin này ở bị thom trong mà riêng trong bàn ní cô đào riêng trắng chùm lóng po thom chết trâu nó sò và nhiều như thế bạn này tam tổng hôm là gì trong bàn nhưng slang po lại ná nhưng tin lại nằm trong bàn chuột màu chuột vậy cho máu chuột inter với hát chuột inter chẳng nên trong bàn po nàyต่อมาទៀតយើងធ្វើឲ្យវាស្រេចជុំវិញដើម្បីឲ្យស្រេចជុំវិញបានយើងចុច control ហើយអក្សរ alt នេះ control alt ហើយយកមកវាលើនេះដាក់ចេញកន្លែងនេះអក្សរ T នេះយើងចុច control alt ចូលនេះ computer ខ្លះចុចតែ alt មួយក៏ចេញដែរប៉ុន្តែអានេះវាផ្សេងប្រហែលជាមានលក្ខណៈ keyboard ខុសគ្នាអញ្ចឹងចុចលើហ្នឹងចុចចំកន្លែងអក្សរ T ចំទៅលើហ្នឹងចុចផាច់ទៅលើហ្នឹងមកចាំមកវាចេញស្រេចបែបនេះលើអក្សរមកវាចេញស្រេចជុំវិញពេលចេញស្រេចជុំវិញហើយយើងចាប់ទាញអាកន្លែងអក្សរនេះចាប់ទាញអាកន្លែងអក្សរនេះដាក់ចូលក្នុងធុងតារាមចាប់ទាញមកចុចចំលើអក្សរហ្នឹងមកចាប់ទាញយកមកដាក់ក្នុងធុងតារាមរបស់យើងប្លុកលេខដៃចេញមកចេញស្រេចបែបនេះពេលនៅសល់ស្រេចបែបនេះហើយនេះស្រេចនេះពេលនេះក្នុងនៅលើនេះក្នុងស្រេចណាពេលចេញស្រេចបែបនេះហើយយើងចុច control អក្សរ T អក្សរ J ចុច control អក្សរ J បានrồiហើយយើងចុចកន្លែង move tool នេះសម្គាល់តាមទិសដែលយើងចង់បានទៅកន្លែងដែលយើងចង់មើល N E I S ចង់មកទេហើយយើងចង់ឲ្យវាឃើញច្បាស់យើងដាក់ស្មៅព័ទ្ធជុំវិញដាក់កន្លែង stroke ចូលកន្លែង FX នេះដដែលrồiហើយចូលកន្លែង stroke មកចេញបែបនេះអញ្ចឹងវាឃើញច្បាស់ហើយអាចដូរពណ៌ stroke ដូរពណ៌អីចឹងមកតាមដែលយើងចង់បានជាអូខេនេះទំហំរបស់វាកន្លែង size ទំហំ stroke របស់វាចង់បានទំហំប៉ុណ្ណាបានអូខេបាននេះជាការស្រាវជ្រាវបានក្នុងបែបនេះពីចង់បរិបរួមវិញជា control សូធីធម្មតាមកពីចង់បរិបរួមយកទំហំប៉ុណ្ណាក៏ប៉ុណ្ណឹងមកចឹងមកឃើញស្អាតហើយនេះរៀងចាប់តាមធម្មជាតិអូខេបាទយូរពេក